ទិវាអប់រំផ្សព្វផ្សាយសត្វថ្មអន្តរជាតិដែលបានប្រព្រឹត្តទៅកាលពីពេលថ្មីៗនេះនៅក្នុងភូមិដងផ្លិតឃុំឆែបពីស្រុកឆែបខេត្តព្រះវិហារ ព្រឹត្តិការណ៍នេះបានរៀបចំឡើងជាប្រវត្តិសាស្ត្រលើកទី1សម្រាប់ប្រទេសកម្ពុជាក្នុងការប្រារព្ធទិវាអប់រំផ្សព្វផ្សាយសត្វថ្មអន្តរជាតិនៅដើមខែកញ្ញាជារៀងរាល់ឆ្នាំដោយបណ្ដាប្រទេសនានាលើពិភពលោកតាំងពីឆ្នាំ2009ជាការពិតសម្រាប់ការប្រារព្ធទិវាអប់រំផ្សព្វផ្សាយសត្វថ្មអន្តរជាតិនៅពេលនេះដើម្បីបញ្ជ្រាបចំណេះដឹងដល់ប្រជាពលរដ្ឋនៅតាមសហគមន៍និងកុមារនៅក្នុងសាលាឲ្យពួកគេស្គាល់ពីប្រភេទសត្វក៏
ចាប់តាំងពីឆ្នាំ2008នៅក្នុងតំបន់ព្រៃការពារព្រះវិហារអាជ្ញាធរនិងរដ្ឋបាលព្រៃឈើជាមួយនឹងអង្គការដៃគូបានធ្វើការសហការជាមួយប្រជាពលរដ្ឋសហគមន៍ភូមិដងផ្លិតជាមួយភូមិគោលដៅបង្កើតសហគមន៍អេកូទេសចរចំនួន3កន្លែងគឺតំបន់អេកូទេសចរអូគូគីនិងតំបន់វាលគ្រូសនិងវាលក្បាលដំរីជាកន្លែងមើលអាហារដ្ឋានថ្មីនេះ គោលបំណងសំខាន់របស់គម្រោងបង្កើនប្រាក់ចំណូលបន្ថែមដល់សហគមន៍មូលដ្ឋានឲ្យពួកគាត់ចូលរួមការពារនិងអភិរក្សព្រៃឈើនិងសត្វព្រៃសត្វធម្មតដែលជាប្រភពមកប្រមូលភ្ញៀវទេសចរដើម្បីបង្កើនថវិការឺក៏ចំណេះដឹងក្នុងភូមិវាបានប្រាក់ចំណូលមកពីភ្ញៀវទេសចរដោយសារសត្វធម្មតយើងក្នុងមួយឆ្នាំវាបាន ទៅតាមអ្នកធ្វើការដូចជានៅខាងសហគមន៍យើងខ្ញុំនោះបានមកតាមអ្នកជំនាញអ្នកអង្កេតហើយនិងអ្នកចុងភៅក្រៅនោះទៀតមានសេវាកម្មដឹកជញ្ជូនដូចជាដឹកទឹកដឹកគោនិងដឹកតង់ជាដើមបាទ ព្រៃការពារព្រះវិហារមានផ្ទៃដីសរុប93,720ហិកតាហើយក៏ជាតំបន់សម្បូរទៅដោយសក្តានុពលទីជម្រកសត្វព្រៃសំខាន់ៗរស់នៅដែលជាប្រភេទព្រៃល្បោះព្រៃស្រោងនិងពាក់កណ្ដាលព្រៃស្រោងសម្រាប់ប្រភេទសត្វជាច្រើនដូចជាទាព្រៃស្លាបសដំរីរមាំងទីងទន្សោងសត្វថ្មដូច្នេះការចូលរួមរបស់ប្រជាពលរដ្ឋសហគមន៍មានសារៈសំខាន់ក្នុងការរក្សាបាននៅធនធានព្រៃឈើ ដែលជាជំរកយ៉ាងសំខាន់សម្រាប់ជីវៈចម្រុះនិងពពួកសត្វស្លាបទាំងនេះទន្ទឹមនេះតាមរយៈការផ្សព្វផ្សាយតាមរយៈរូបភាពផ្សេងៗរបស់អាជ្ញាធរអង្គការពាក់ព័ន្ធនានាក៏ដូចជាទីវាដែលបានប្រារព្ធនៅពេលនេះគឺធានការគឺអប់រំផ្សព្វផ្សាយដើម្បីបញ្ជ្រាបទៅដល់ប្រជាពលរដ្ឋមូលដ្ឋានឲ្យគាត់យល់ដឹងអំពីអត្ថប្រយោជន៍ធនធានធម្មជាតិកត្តាទី2គឺយើងពង្រឹងការអនុវត្តច្បាប់ អញ្ចឹងគឺថាការផ្សព្វផ្សាយនិងការបង្ហាញវត្តដើរទន្ទឹមគ្នាប៉ុន្តែទោះជាបីយ៉ាងណាក៏ដោយការបង្ក្រាបវាមិនអាចទៅបានគ្រប់កន្លែងដោយសារទីមួយកម្លាំងមន្ត្រីរដ្ឋបាលជួយមូលដ្ឋានក៏ដូចជាមន្ត្រីអភិរក្សមានតិចហើយផ្ទៃដីមានទំហំធំដូច្នេះស្នាក់ការមួយគឺមានម្នាក់ពីរនាក់ដូច្នេះកម្លាំងដែលមន្ត្រីរដ្ឋបាលជួយមូលដ្ឋានជាមួយខាងអភិរក្សហ្នឹងគឺថាមានកម្លាំងតិចមិនអាចឆ្លើយតបនៅក្នុងទំហំនៃ
ញ្ហាការលំបាកនេះសូមបញ្ជាក់ថាសត្វថ្មាត់ជាប្រភេទសត្វស្លាប់ដែលមានមាឌធំនិងចូលចិត្តស៊ីគំរងជាសាកសពជាចំណីអាហាររបាយសត្វថ្មាត់ដែលមានច្រើនជាងគេលើពិភពលោកគឺមាននៅប្រទេសឥណ្ឌាក្នុងរយៈពេលជាង20ឆ្នាំកន្លងមកនេះរបាយសត្វថ្មាត់មានការថយចុះនិងកំពុងមានការគំរាមកំហែងជាក់ស្ដែងនៅក្នុងតំបន់អាស៊ីនេះដែលងាយរងគ្រោះនៅក្នុងការផុតពូជនិងបានធ្វើការបំលាស់ទីពីតំបន់មួយទៅតំបន់មួយនៅទូទាំងពិភពលោកហើយកត្តាទាំងនេះក៏ជាបញ្ហាប្រឈមដល់ពពួកសត្វស្លាបប្រភេទពូជនេះផងដែរ
ដែលនៅក្នុងប្រទេសកម្ពុជាជាប្រទេសមួយដែលពោពេញទៅដោយសក្តានុពលនៃធនធានធម្មជាតិនិងប្រភពជំរកសត្វនិងជីវៈចម្រុះគ្រប់ប្រភេទក៏ប៉ុន្តែនៅបច្ចុប្បន្ននេះដែនជំរកសត្វនិងជីវៈចម្រុះជាពិសេសសត្វស្លាបដែលគេចាត់ទុកជាសត្វស្លាបជួយសម្អាតបរិស្ថាន អ្នកស្រាវជ្រាវបានឲ្យដឹងថាប្រទេសកម្ពុជាមានវត្តមានសត្វស្មាតច្រើនប្រមាណជា201ទៅ301ក្បាលនិងមាន3ប្រភេទមានស្មាតផេះស្មាតភ្លើងនិងស្មាតថ្នោតក៏កំពុងជួបប្រទះនៅភាពរងគ្រោះផងដែរបច្ចុប្បន្ននេះរាជរដ្ឋាភិបាលកម្ពុជាបានធ្វើការយ៉ាងសកម្មជាមួយអង្គការដៃគូនិងស្ថាប័ននានាក្នុងការអភិរក្សប្រភេទសត្វស្លាបគ្រប់ប្រភេទដែលជាប្រភេទសត្វកម្រមានវត្តមាននៅក្នុងប្រទេសកម្ពុជា All three species.